គ្នានេះសើខ្លាញ់ឆ្ងាញ់ណាស់ឆ្ងាញ់មែនតើហ្មងនេះអស់គ្នានេះអានេះអាតាគៀបវាអ្នកអស់គ្នាចឹងទៅអ្នកអស់គ្នាមកញ៉ាំក្តាមស្ងោរមួយបំរិចណាខ្ញុំចូលចិត្តបលម្រេចបើអ្នកនរគ្នាចូលចិត្តទឹកត្រីកោះកុងធ្វើទឹកត្រីកោះកុងញ៉ាំណាតែខ្ញុំចូលចិត្តបលម្រេចតែខ្ញុំចាំម្ទេសដាក់អង្ឆរហ្មងខ្ញុំចេះតែញ៉ាំជាមួយបលម្រេចឯក្តាមស្ងោរហ្មងហើយខ្ញុំចូលចិត្តណាក្តាមស្ងោរចូលចំហុយណាទឹកបលម្រេចខ្ញុំទឹកបលម្រេចហ្នឹងម្រេចធម្មជាតិដែរម្រេចលោកគ្រីធ្វើខ្លួនឯងហើយចាំម្ទេសដាក់ទៀតអត់ទេមកទូនេះខ្លាញ់មែនទូនេះសើខ្លាញ់ចឹងនេះទូទៅខ្លួននេះដល់ខ្លឹមហ្មងហើយស្លាត់ហ្នឹងក៏យើងញ៉ាំបានដែរស្លាត់ហ្នឹងមិនមែនយកមកដាក់គាត់ណាស្លាត់ហ្នឹងទៀតវាស្លាត់ហ្នឹងក៏ស្អាតដែរយកមកពិសាដូចគ្នាគឺទឹកខ្លាញ់ទេនេះហើយញ៉ាំបន្លែក៏ខ្វក់ដែរមកស្លាក់ចេះញ៉ាំទេអ្នកនរគ្នានេះសើខ្លាញ់ឆ្ងាញ់ណាស់ឆ្ងាញ់មែនតើហ្មងនេះសើខ្លាញ់ឆ្ងាញ់អត់ទេឆ្ងាញ់មានតែគេចូលចិត្តញ៉ាំបលម្រេចខ្ញុំអត់ដូចខ្ញុំអត់ខ្ញុំចូលចិត្តញ៉ាំបលម្រេចខ្ញុំចូលចិត្តញ៉ាំត្រីកោះកុងឯងបលម្រេចតែខ្ញុំដាក់ម្ទេសច្រើនណាអូសុទ្ធខ្លាញ់សុទ្ធខ្លាញ់ឆ្ងាញ់ណាក្តាមសមុទ្រណាឆ្ងាញ់ដូចក្តាមស្រែ
đam xé thòm chiết số số hả đam xé với lại số hả nè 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 khơi nhọn chán cả chán hơi cả hở kịp đam xé chịu chán cái mền cụ cụ lại như điện ở kia phải đừng nai muộn á trong chị đã nhầm cái đàm này bây giờ có ví điện tử cái chuyện nữa là đừng óc kia chia ra cái đam xài anh ấy kia với đừng óc này á điện tử điện tử đặng tên quả tiền máu chưa đặng tên quả tiền máu